Ta sot ang ite na kahatang. Panca-panca samanta. Ang ite na kahatang. Ang ri pentu. Pentu na. Tu ta sao. Pentu nang bisa balai ha pentu. Kemai ha coc. Ang ite ri pentu ni. Na kahatang ni mai. Ang na kahatang. ឈ្មោះថានកហិតរីអាចុចមួយហ្នឹងគឺនកហិតអង្គិតបន្ទុអង្គិតរីបន្ទុនេះនេះគេតាំងនាមឈ្មោះថានកហិតនាមហៅតែឈ្មោះថាជានកហិតកោអថោរីប្រយោជន៍អ្វីតែអ្នកសុទ្ធតែអ្នកដោយសូត្រនេះដោយសូត្រនោះបាទអថោរីប្រយោជន៍អភិញ្ញានៅអង្គចេញចេញនកហិតតាំងនៅសោថាអង្គនឹងកែអង្គពីនេះនៅកថាចឹងវតិលោកនិយាយខ្លីៗបាទណាអង្គិតបយលពាក្យអង្គិតអ៊ីតេសាប់មានអនិទេសនៈទាំងអល់បង្ហាញព្រោះហេតុដូច្នោះបើសរសេរឲ្យត្រូវតាមគួនវយាករត្រូវសរសេរថាអង្គិតណាព្រោះជាសត្វសំដែងបង្ហាញនៅបន្ទុបន្ទុនោះគឺចុចតូចដែលមាននៅក្នុងទីចិត្តនៃខ្លួនមានសេចក្តីថាបន្ទុតូចប៉ុណ្ណោះឈ្មោះថានិកហិតចំណែកបទថាអង្គស្រៈអៈគ្រាន់តែជាចំណែកលើសដើម្បីបញ្ចេញសូរសំឡេងបានប៉ុណ្ណោះតាមពិតអនិកហិតមែនតើចាំខ្មែរយើងគឺទិសនៃអនិកហិតពីដើមគឺស្អីចេះតាមបែបដែលថានឹងអនិកហិតមិនតួអានទេដល់ពេលយើងអានចង់អានចេះខ្មែរយើងលោកសែពីអនិកហិតនោះស្អីហ៎នឹងអានអង្គតែដល់ឥឡូវយើងមកសរសេរដាក់ស្រអំពីលើដាក់អសអហើយស្រអំនេះចាអនេះតាមពិតវាអត់មានន័យអីទេវាជាចំណែកដល់លើសមកដើម្បីអានរួចចេះចម្លែកថាអង្គទេយល់ណាអូស្រៈអគ្រាន់តែជាចំណែកលើសដើម្បីបញ្ចេញសូរសំឡេងបានប៉ុននោះពិនទុទូចនេះស្គាល់ពីពិនទុហ៎មានរូបរាងសន្តានដូចជាផ្កាយបំពាក់លើកំពូលមកុដបែងធ្លាប់យកផ្កាយពាក់លើពូមកុដឯងរូបសន្តាននៃបន្ទុតូចនោះឯងមានសម្ដែងតែក្នុងកាពីសំស្ក្រិតប៉ុណ្ណោះនេះរូបអារូបទ្រង់ទ្រាយថាវាទ្រង់ទ្រាយមិនអាបន្ទុតូចហ្នឹង
អានៅកហិតហ្នឹងណាយើអត់ដែលក្នុងកាពីបល័យណាមាននិយាយទេនិយាយចឹងណាអូខេវិសានស្គាល់ថាម៉េចពិនទុចូឡាមនាការោនិខិតន្តិវុច្ចតេកេវលសាប្រយោគតាអការោសន្និធិយតេពិនទុរីសញ្ញាចុចចូឡាមនាការោដែលមានរូបសន្តានដូចជាផ្កាយតូចបំពាក់លើកំពូលបំពាក់អាយដលកំពូលមកុដវុច្ចតេគឺលោកហៅនិកហិតតាំងអ៊ីតេថាជានិកហិតអការោរីអអសសន្និធិសន្និធិយតេគឺលោកតាំងនៅក្នុងទីចិត្តពាក្យសន្និធិយតេប្រែត្រូវលោកអង្កលកេវលសៈអបយោគថាព្រោះភាវៈនៃសញ្ញាចុចនោះកាលមិនប្រកបនឹងស្រៈអមិនអាចបញ្ចេញសម្លេងបានយល់ទេបាននេះលោកដកមកបង្ហាញយើងអញ្ចឹងអគេពយល់ឲ្យថានិកហិតហ្នឹងគឺជាស្រៈនិកហិតមិនមែនជាស្រៈឯណាជាភិញ្ញនៈនិកហិតកំចំឡំខាងក្រោមនេះលោកពយល់ទៀតពពាសយៈនិងបរាសយៈភិញ្ញនៈតោះភិញ្ញនៈ32តួរមែងអាស្រ័យខាងចុងស្រៈព្រោះហេតុដូច្នោះទើបលោកហៅថាបរាសយៈភិញ្ញនៈភិញ្ញនៈដែលអាស្រ័យនៅពីខាងក្រោយស្រៈមែនទេមែនអាស្រ័យស្រៈខាងចុងឧទាហរណ៍ឥឡូវដូចសកហ៎កហេស្រៈនៅខាងចុងហ៎នេះអាហ្នឹងគេហៅថាបរាសយៈភិញ្ញជាអ្នកដែលមានស្រៈនៅខាងចុងតោះណាមើលចឹងឃើញចូលមើលចេះឃើញនេះបើខ្មែរយើងស្អីចេះហ៎មើលឃើញអញ្ចឹងបញ្ហាតែបើស្អីអង់គ្លេសពួកគេរត់ទៅនោះហូតតែយើងដល់នេះចង្រៃអីអត់ស្អីអញ្ចេះមកលើកទៅដាក់មកហ្នឹងអញ្ចឹងមកធ្វើឲ្យយើងរៀនយល់ទេបើសិនបើយើងសរសេរឲ្យបានត្រឹមត្រូវត្រូវតាំងជំនឿនៅខាងដើមស្រាក់នៅខាងចុងអូខេលោកប្រាប់ថាអញ្ចឹងណាសេមន្តែនសេឲ្យត្រូវស្រាក់វានៅខាងចុងចំណែកឯនៅកហិតរមែងអាស្រ័យនៅស្រាក់ខាងដើមវិញព្រោះហេតុដូច្នោះទើបឈ្មោះថាពពពាសយៈជញ្ជនៈណាបើសរសេរឲ្យត្រឹមត្រូវត្រូវតាំងនៅកហិតនៅខាងក្រោយហើយស្រាក់នៅខាងមុខយល់អត់ឥឡូវឧទាហរណ៍ឥឡូវយើងសេពាក្យកាំងណាមិនខាត់គេចុចហើយ
បាទចាឥឡូវកាក់នេះសកមានពាក់ព័ន្ធនេះវាពាក់ព័ន្ធនេះអេនេះពាក់ព័ន្ធតែរឿងថាអាចុចនេះមួយហើយវាសញ្ញាចុចហ្នឹងអញ្ចឹងវាត្រូវអាស្រ័យស្រាក់ស្រាក់នៅមុខវាវានៅលើស្រាក់យល់ណាវានៅពីមុខស្រាក់មានស្រាក់នៅពីមុខវាអញ្ចឹងវាជាព្យញ្ជនៈដែលមានស្រាក់នៅពីមុខពពេសយៈព្យញ្ជនៈនេះអាអេមិញមិនត្រាក់មិននៅមុខមិននៅមុខអេនេះហើយអានេះមិនអ្នកខាត់អាចចុចមិនអានអាអញ្ចឹងគាត់ថាដាក់អសកមកអាកមិនគិតណាគិតណានេះហេគិតត្រាក់នេះយល់ណាស់អូម៉ាគីងចូលគីងសេះមិនបល័យអអង់គ្លេសនេះនេះមិនស្អីយ៉ាងគីងមិនត្រីណាមកតោះណាពពុអាសយោយាសាទេពពាសយោអាសយោរីស្រៈជាទីអាស្រ័យពពុដែលជាខាងដើមយាសៈនៃភិញ្ញនៈឯណាអធិមាននៅប្រទេសប្រហែលដូច្នោះសោរីភិញ្ញនោសោភិញ្ញនោរីភិញ្ញនៈនោះពពាសយោឈ្មោះថាពពាសយៈបានដល់នៅកហិតអើយតាអានមើលមកជួយលើកអីទេដាក់កែអង្គុយនេះមើលទេតើអានអានអានទៅអស់បានបានតោះអានរូបឈ្មោះទើបឈ្មោះថាបព
ទៀតចាប់ហ៎ប្រាក់សម្ញ្ញាវិយុគគេតោះប្រាក់សម្ញ្ញាវិយុគគេប្រាក់យុគគេមានកាប្រកបសន្តិមាននៅប្រាក់សម្ញ្ញារីឈ្មោះទាំងឡាយក្នុងកំពីដតីយុត្តចន្ទេរមែនត្រូវប្រកបកើតថាពេកសំបីក្នុងកំពីនេះជាចាតណៈសម្ញារីឈ្មោះទាំងឡាយដតីឯណាគោសាតេវាគឺគោសាណៃអខោសាតេវាគឺអខោសាណៃអថេមាននៅសាកតតាបន្ទេសោក្នុងកំពីសង្សារក្រិតទាំងឡាយបរិសុទ្ធនតីបាយុពេនាកាតតកសន្តិមាននៅតាសម្ញ្ញារីឈ្មោះទាំងឡាយនោះឯងយុត្តចន្ទេរមែនត្រូវតកអេថាបេសូមបីក្នុងកំពីនេះតាថាបំតាគូសាអាគូសានុគូសានិមៈឈ្មោះថាគូសាសាកាយេនេកេជាញេកេធេណៈទេធេណៈព្រះធេមេយេធេព្រះមេសាមាទីតេគឺកេរមេជាជាញេទេធេណៈព្រះធេណៈព្រះធេមេយេព្រះមេមេថាឡាគូសានិមៈឈ្មោះថាគូសាអគូសានិមៈតែឈ្មោះថាជាអគូសាកថាកថាបាថាបាថាបាថាសានិតិគឺកថាកថាបាថាបាថាបាថាសាអគូសានិមៈឈ្មោះថាអគូសាឥតេតិសាមគំនូទាំងឡាយក៏មួយទួនេះអគូសាលាមេឈ្មោះថាអគូសាកោអត្តោលិកោយោយៃតេនេសោតេនេដោយសោទុអត្តោលិកោយោអភេទៀននៅវាគេអនុសតេមិនសតតែណូវកេកោសាកោសានតតយបធម្មាតេសតេតន់ចង់និយាយថាគេសូត្រហ្នឹងគេប្រាប់ថាចាប្រាក់សម្ញ្ញាប្រយោគគេលោកថាបើត្រូវការប្រើប្រយោគគេប្រហានីការប្រកបសតិមាននៅមានន័យថាបើត្រូវការប្រើនឹងឯងយល់ទេបើត្រូវការប្រើឈ្មោះដូចជាខោសៈអខោសៈអីហ្នឹងឈ្មោះដែលមាននៅក្នុងកាពីដតេហ្នឹងអាចយកមកប្រើក្នុងទីនេះបានលោកថាអញ្ចឹងសូត្រហ្នឹងណាតែមែនតើសូត្រហ្នឹងអត់មាននិយាយទេតែ
ឈ្មោះដែលមាននៅក្នុងកពីដតីតិខោសៈអាខោថៈសេថលធនិតអីផ្សេងផ្សេងហ្នឹងក៏យកមកប្រើក្នុងកពីនេះបានដែរជាងសូត្រហ្នឹងជាសូត្រដែលប្រាប់ថាអាចយកឈ្មោះពីកពីដតីមកប្រើក្នុងសូត្រនេះក្នុងកពីនេះបានចាអាកពីដតីហ្នឹងវតិលោកខែថាសកតខន្ធេសុស្គាល់ពាក្យសកតឯសកតហ្នឹងគឺសំស្ក្រឹតភាសាដែលត្រូវគេច្នៃរបស់ដែលត្រូវគេច្នៃហៅសកតកន្ធកពីអញ្ចឹងភាសាសំស្ក្រឹតភាសាបាលីហៅថាសកតយល់យល់ទេអូខេតោះមើលការបញ្យល់របស់លោកប្រាក់សម្បញ្ញាបញ្យល់គេដកឃ្លាអាសម្បញ្ញាប្រាក់សម្បញ្ញាសម្បញ្ញាហ្នឹងប្រែតែឈ្មោះយល់ប្រាក់ប្រែថាដតីឈ្មោះដតីអឺអូខេខុសបាយសអខុសណាដកឃ្លាទេបាទដកអូខេឥឡូវពាក្យប្រាសមញ្ញាយកគេប្រះកចាយណាចង់ដាក់ឈ្មោះទាំងឡាយមានអូខេអិសរាគៈបៈនឹងប្រាសវតជាដើមមិនសរាគៈបៈណាត់យល់អឺសេគេយោអឺព្រះកច្ឆាយណៈព្រះកច្ឆាយណៈថែលោកដាក់ឈ្មោះទាំងឡាយលោកបានដាក់ឈ្មោះទាំងឡាយមានឈ្មោះថាស្រៈជាដើមនិងឈ្មោះថាស្រៈជាដើមនិងស្រៈជាដើមសិនឈ្មោះថាស្រៈជាដើមអូខេទៀតកបជាដើមកបជាដើមទៀតអូខេកបជាដើមណា
នឹងប្រាសបត្តិជាដើមដើម្បីប្រយោជន៍ដើម្បីប្រយោជន៍ដល់ការប្រើក្នុងសន្ធិនាមនិងអក្សរទាំងឡាយតាមសមគួរទីយើងតេអធិក្សាបោទីយើងអធិលឹងគេឲ្យឈ្មោះថាបៈអលបនេសិកៈសញ្ញូតិចទៀតយើងទិញដល់សូនហ្នឹងយើងដឹងគេហៅអលបនៈគេហៅកៈគេសន្មតឈ្មោះហៅចឹងគេលេហៅអលបនៈឲ្យវាវែងឆ្ងាយកៈប្រាសបតអត្តនោបតអីចាំសិតជាភាសាបច្ចេកទេសចឹងមិនប្រះកចាយណៈលោកបានដាក់ឈ្មោះទាំងឡាយមានឈ្មោះថាស្រៈជាដើមកបៈជាដើមនឹងប្រសបត្តិជាដើមដើម្បីប្រយោជន៍ដល់ការប្រើក្នុងសន្ធិនាមនិងអក្សរទាំងឡាយតាមសង្គួរឈ្មោះទាំងឡាយនោះក្តីគឺជាឈ្មោះដែលមានមកក្នុងគម្ពីរសំស្ក្រឹតមើលអត់ណាឈ្មោះទាំងឡាយនោះទាំងឡាយក្រៅនេះមានខោសៈអខោសៈឧបធាលង្កៈបត់និងសវណៈដែលมันមានសម្ដែងក្នុងកពីកចាយណៈកចាយណៈតម្លាក់ចុះមកនោះក៏មានដែរព្រោះហេតុដូច្នោះសូត្រនេះគឺជាសូត្រធ្វើនៅប្រភាសាថាបើសិនបើអ្នកសិក្សាជួបប្រទះនៅឈ្មោះទាំងឡាយនោះក៏អាចយកមកប្រើក្នុងកពីកចាយណៈនេះបានដែរចឹងបានសូត្រនេះគេហៅថាប្រភាសាសូត្រវគ្គហរបស់បទថាប្រសញ្ញាប្រស័ពសំដាយអត្ថាអញ្ញៈប្រៈនឹងប្រស័ពដតីវគ្គហថាបរាសម្ញាប្រសម្ញាសម្ញារីឈ្មោះទាំងឡាយបរាដតីពីឈ្មោះដែលលោកបានដាក់ដោយផ្ទាល់ក្នុងសូត្រយល់ទេប្រសម្ញាឈ្មោះថាប្រសម្ញាប្រសម្ញាឈ្មោះថាឈ្មោះដតីអំពីឈ្មោះដែលលោកបានដាក់ដោយផ្ទាល់ក្នុងសូត្រអូខេសេចក្តីនេះគឺជាបំណងរបស់កពីនេះមានន័យថាការពោលអញ្ចឹងគឺជាបំណងរបស់លោកបើតាមបំណងប្រះកចាយណៈលោកប៉ងយកបរៈគឺជាអបាទានព្រោះហេតុដូច្នោះទើបក្នុងកពីបតរូបសិទ្ធិពោលថាប្រះស្មឹងសមញ្ញេប្រេសង្វាសមញ្ញាប្រះសមញ្ញាចូលមើលរូបសិទ្ធិភាសាដីកាខ្លួនឯងទៅចំណែកឯក្នុងកពីនិយាសៈពោលតទៅទៀតថាឈ្មោះទាំងឡាយមានអក្សរស្រៈជាដើមជាសកៈសម្ញាចំណែកឯខោសៈអខោសៈជាដើមជាប្រសម្ញាឈ្មោះទាំងឡាយមានស្រៈជាដើមក៏ជាឈ្មោះរបស់ឈ្មោះដែលមានមកក្នុងកពីសំស្ក្រឹតដែរកាលបើដូច្នោះបណ្ឌិតក៏បីពិចារណានៅពាក្យនោះយល់លោកចាស់ពិចារណាមកទេ
នាយាសៈលោកខៃថាលោកចែកជាសកសមញ្ញានិងប្រសមញ្ញាមានឈ្មោះរបស់ខ្លួនឯងនិងឈ្មោះរតីនាយាសៈអញ្ចឹងឈ្មោះរបស់ខ្លួនឯងដូចជាឈ្មោះថាអក្ការៈឈ្មោះថាស្រៈឈ្មោះថាភុញ្ញនៈឈ្មោះអីហ្នឹងសត្វតាជាឈ្មោះដែរលោកហៅថាជាសកសមញ្ញាហើយដល់អបរសមញ្ញាខោសៈអខោសៈអីចឹងទៅហៅថាប្រសមញ្ញាអាហ្នឹងនិយាសៈខៃចាភាសាទីកាអត់ពេញចិត្តនឹងការខៃរបស់និយាសៈទេថានិយាយចឹងវាអត់វាអត់ទំនងឥឡូវយើងពិចារណាទាំងអស់គ្នាអត់ទំនងមិនព្រោះអាពាក្យស្រៈពាក្យភុញ្ញនៈពាក្យអីហ្នឹងសាស្ត្រគេមានប្រើដែរថាចាំបើយើងយកថាអានឹងវាជារបស់យើងហើយបរៈគឺជាអបាទាននៅកន្លែងនេះបើតាមបំណងព្រះកច្ចាយណាលោកប៉ងយកបរៈគឺជាអបាទានណាទៅក្នុងកពីវិតរូបវិសិរថាប្រាស្មឹងសមញ្ញាឈ្មោះមាននៅក្នុងកម្ពីដតីឬក៏ឈ្មោះរបស់ជនទាំងឡាយដតីឬក៏ឈ្មោះរបស់កម្ពីទាំងឡាយដតីចាអពាកសមញ្ញាប្រែថាឈ្មោះក្នុងក៏បានអញ្ចឹងហើយបានរូបសិទ្ធិលោកខៃថាប្រស្មង្គហើយវតៈក៏លោកដាក់ថាសក្កតខន្ធេសុដែរឃើញហើយវតៈលោកប្រើវិផតអីសត្តមីដែរយល់ទេអញ្ចឹងរូបសិទ្ធិក៏ឃើញសេចក្តីហ្នឹងរូបសិទ្ធិខៃថាប្រស្មង្គសមញ្ញាក៏បានព្រោះអបរៈមួយម៉ាត់វាលុបបាត់កដាលវាលុបយើងមើលរូបភាពមើលរូបភាពវាអត់ឃើញថាវាជាក្នុងឬក៏វាជានៃយល់ទេចឹងហើយបានលោកប្រាប់ថាអាចប្រព្រឹត្តទៅបានទាំងពីរបើតាមរូបវិស័យលោកប្រាប់ថាប្រព្រឹត្តបានទាំងពីរយល់ទាំងតាន់ណាទៀតយេចបណៈបៃលៈអខោសាតិវិលោកសំដែងនៅព្រះភាសាសោតទាំងឡាយព្រោះចង់បញ្ជាក់នៅព្រះភាសាសោតព្រោះហេតុដូច្នោះទើបលោកខៃបន្ថែមទៀតថាបណៈក្នុងបទថាយេចពេលដែលប្រែត្រង់បទថាតាត្រូវបញ្ចូលចាក់សັບមកផងព្រោះជាចាក់ព្រោះជាធម្មតាចាក់សັບដែលមាននៅក្នុងអនិយមៈបែបនេះត្រូវប្រកបដោយនិយមៈដោយចាក់សັບនេះលោករួមរួមនៅឈ្មោះទាំងឡាយដែលមានមកហើយមានអក្សរស្រៈជាដើមនោះឯងពាក្យថាកម្ពីសំស្ក្រឹតបានដល់កម្ពីបាណិនីកម្ពីកាតន្ត្រឈ្មោះថាកលាបៈឈ្មោះកម្ពីកលាបកម្ពីចន្ទ្រកម្ពីសារៈស្វត្រនិងកម្ពីមូរភូតៈជាដើមក្នុងបទថាគោសាតិវាអគោសាតិវាវាសັບសំដែងអ
អដ្ឋាអដ្ឋន្តរវិកបណៈអដ្ឋន្តរវិកបណៈមានន័យថាការធ្វើនៅអត្តមួយប្រភេទឲ្យទៅជាមួយប្រភេទឲ្យទៅជាយ៉ាងដោះតៃទៅជាអត្តមួយដតៃទៀតអេកុំដល់គ្នាកុំញ៉ៃដាក់ជាប់វិញអដ្ឋន្តរតើតាអដ្ឋអន្តរវអត្តតៃវិកបណៈធ្វើឲ្យផ្លែកក្រៅពីអត្ថកោសៈនិងអកោសៈវាសັບមានបំណងយកអត្តយកដល់អត្តឈ្មោះទាំងឡាយមានបត់លឹងឧបធាជាដើមទេសិក្ដីខ្លះពោលថាវាសັບសំដាយនឹងអត្តអវុតសមុជ្ជៈរូបរួមនៅអ្វីដែលមិនបាននិយាយតាមពិតទៅអត្តទាំងពីរនោះមានអធិបាយថាដូចគ្នាចង់និយាយយើងនិយាយថាអត្ថន្តរវិកបណៈក្ដីអវតសមុជ្ជៈក្ដីពាក្យហ្នឹងពាក្យផ្សេងគ្នាមែនតែដល់អត្តរបស់វាតែមួយនេះអាមួយរូបរួមរបស់ដែលបាននិយាយមានបាននិយាយថាលឹងមានបាននិយាយឧបធាឯណាមាននឹងនិយាយបាត់ណាយល់ប៉ុន្តែវាយកអាហ្នឹងដែរហើយដល់ពាក្យអត្ថន្តរវិកបណៈប្រែថាធ្វើឲ្យវិសេសផ្លែកផ្សេងដោយអត្តតីឲ្យឲ្យខ្លាចជាអត្តតីមួយទៀតតាមពិតទៅអត្តទាំងពីរនោះមានអធិបាយថាដូចគ្នាស្គាល់ពាក្យអធិបាយថាអធិបាយប្រែថាម៉េចអធិបាយអ្វីដែលបំណងប្រាថ្នាចង់យល់គឺថាអធិបាយអត្ថអត្តអត្តដែលគេសំដៅយកក្នុងទីដែលលោកសំដែងវាសັບក៏អាចហៅថាអត្ថន្តរវិកបណៈក្នុងសមុជ្ជយៈទាំង3បានចូលមើលសូត្រវាយោបឋមមកទៅមើលសូត្រនោះគេបញ្យល់រឿងនឹងអត្តនឹងទៀតប្រសម្បញ្ញាពួកខ្លះទេសៈសមាណាស្រៈទាំង10តួឈ្មោះថាសមាណៈទេសੰងទ្វេទ្វេអញ្ញាអញ្ញសៈសវណ្ណាបណ្ដាស្រៈទាំង10តួនោះស្រៈ2តួដែលដូចគ្នាឈ្មោះថាសវណ្ណៈវគិណាំងបឋមទុតិយៈសច្ចៈអឃោសាបណ្ដាវគ្គទាំងឡាយបឋមទុតិយៈនិងសអក្ការៈឈ្មោះថាអឃោសៈអានេះដកមេសូត្រមកពីកាពីប្រហែលជាមុខកលៀនហ្នឹងសតនិតិហ្នឹងខ្ញុំអត់ចាំបែបផ្សេងនៅក្រោមឃោសៈវន្តោអញ្ញេអក្ការៈទាំងឡាយដតីឈ្មោះថាឃោសៈវន្តៈទៀតអនុនិសិកាញញណណាមាញញណណមៈអក្ការៈទាំងឡាយឈ្មោះថាញានុសិញានុនិសិកាមានន័យថាប្រព្រឹត្តទៅតាមចំោះអានឹងចេញសេរីតាមចំោះអន្តថារយៈអយរលវាយរលវៈអសលទាំងឡាយឈ្មោះថាអន្តថាធាតុវិផតតិវច្ចិតតវច្ចិតមត្ថវង្សលិង្គងសត្វដែលមានអត្តដែលត្រូវធាតវិផតនិងបច្ច័យវាចេញហើយឈ្មោះថាលិង្គៈអញ្ចឹងពាក្យថាលិង្គមាត់ហ្នឹងគឺស្ដាប់គេគឺដកអីគេដកធាតដកវិផតដកបច្ច័យចេញគេហៅលិង្គៈពុពីប្រាអដ្ឋាអដ្ឋោបលដ្ឋាប្រទាំង
រូបដែលប្រកដែលប្រកដីខាងដើមនិងវិផត់ខាងចុងដែលមានអត្តត្រូវបណ្ឌិតដឹងបានថាឈ្មោះថាបបអមន្តិតេសិសម្ពុទ្ធិសិដែលចុះក្នុងអត្តការហៅឈ្មោះថាសម្ពុទ្ធិសម្ពុទ្ធិនឹងអីគេអលវណៈណាអ៊ីទុតអអេតិខ្យានតិហើយអានចេញនោះអ៊ីអ៊ូទាំងឡាយហើយចេះដកវិមុខក្លៀនហើយអ៊ីអ៊ូទាំងឡាយដែលសំដែងនៅអត្តនៃលឹងឈ្មោះថានតិអានេះនិមិត្តសញ្ញាណាអន្តាពពោឧបធាវណ្ណៈខាងដើមរហូតដល់វណ្ណៈខាងចុងឈ្មោះថាឧបធាអសពីដើមដល់ចុងគេហៅវាឧបធាកិរិយាភាវោធាតុសត្វដែលសំដែងនៅកិរិយាឈ្មោះធាតអតសនាងលោភោបានីនេះការធ្វើមិនឲ្យឃើញឈ្មោះថាលោភៈលោភយល់តាបយោគេបយលៈយោចន្តេបយោចនាងបយោគោប្រែថាបយោចនាងរីកាបកោបយោគោឈ្មោះសបយោគៈសោតនោះសោតនោះនោះក្នុងសោតនោះនោះពាក្យថាត្រូវប្រកបបានដល់ការប្រើប្រាស់នៅឈ្មោះឧបមាឈ្មោះថាកោសៈអកោសៈគឺលោកត្រូវប្រកបត្រូវប្រើប្រាស់ក្នុងសោតថាវគេកោសៈកោសៈណាងតតយៈបាថាមាក្នុងបាថាអេថាបេអបិសាប់មានអត្តសម្បិន្ទនៈគឺរួមរុំនៅកម្ពីនេះក្នុងកម្ពីសង្ស្ក្រិតទាំងឡាយមានន័យថាមិនត្រឹមតែមានប្រើក្នុងកម្ពីសង្ស្ក្រិតប៉ុណ្ណោះទេសូម្បីតែក្នុងកម្ពីកចាយនៈនេះក៏អាចប្រើប្រិយភាសាសោតនោះបានដែរបណ្ដាប្រសម្បញ្ញាដែលមានសម្ដែងមកនឹងទាញយកមកប្រើក្នុងសោតដែលជាប់ពាក់ព័ន្ធដល់ឈ្មោះទាំងឡាយមានសវណ្ណៈអសវណ្ណៈកោសៈអកោសៈបត់លឹងនតិណាក្នុងទីសោឋានតឹមហចៈឧបធាក្នុងសោថាកហសុបថាសេវាអូខេពាក្យទាំងអស់ហ្នឹងទីទីជួបនៅក្នុងមេសោផ្សេងហ្នឹងគឺគេប្រើអប្រសម្ញាប្រយោគគេហ្នឹងជាការសន្មតឈ្មោះអស់ហ្នឹងហើយយល់ទេយើងអត់មានសន្មតឈ្មោះថាណាកោសៈអកោសៈអីអត់មានមេសោទេយល់ដែរគឺប្រើពាក្យប្រើប្រសម្ញាប្រយោគគេនឹងខោសៈអខោសៈក្នុងការពោលថាប្រតោខោសៈបានការស្ដាប់ធម៌អំពីសំណាក់បុគ្គលដទៃជាដើមគឺជាការសំដែងសេចក្តីធម្មតាចំណែកឯការពោលថាខោសេធ្វាខោសនាហើយខោសនៈសីឡោបុគ្គលអ្នកមានប្រកដីខោសនាជាធម្មតាជាដើមសំឡេងដែលបានឮខ្លាំងជាប្រកដីហើយតាខោសៈព្រោះដូច្នោះសំឡេងដែលលាន់ឮឡើងតាមប្រកដីឈ្មោះថាខោសៈសំឡេងដែលមិនលាន់ឮតាមប្រកដីឈ្មោះថាអខោសៈអ្នកសិក្សាក៏បីសាអានបញ្ចេញសំឡេងកខកខញជាដើមមកតាមប្រកដីនឹងដឹងច្បាស់ថាកខកខហ្នឹងមានសំឡេងមិនកឹកកងចំណែកឯកខញមានសំឡេងកឹកកងជាងយល់ទេអញ្ចឹងហើយបានកខខញហ្នឹងគេហៅវាថាខោសៈយល់ទេព្រោះ
ព្រោះថាខោសៈហ្នឹងវាជាខោសៈហ្នឹងប្រែថាសំឡេងសំឡេងឮតោះចាំណាចាំណាតោះខោសោអេតេសង្អថេតេខោសវន្តោគេចងវកហៈពាក្យខោសៈហ្នឹងឲ្យខោសវន្តៈប្រែថាអសរដែលមានខោសៈសំឡេងគឺកងនៃអក្សរទាំងឡាយឯណាមានអក្សរមានអក្សរទាំងឡាយនោះឈ្មោះថាខោសវន្តៈប្រែថាម៉េចប្រែថាអក្សរមានសំឡេងមានសំឡេងខោសៈប្រែថាសំឡេងតែអាសំឡេងនេះវាឮគេហៅខោសៈឮខ្លាំងខុសពីធម្មតាគេហៅខោសៈចុះវន្តៈបច្ច័យក្នុងសំស្ក្រឹតមានឈ្មោះថាខោសវន្តៈណថេខោសោអេតេសង្តេអខោសោសំឡេងគឺកងបើយើងខោសោប្រែថាសំឡេងអត់មានសំឡេងគេហៅអខោសៈតែអត់មានសំឡេងក្នុងទីនេះមិនមែនអត់សំឡេងគឺសំឡេងនេះវាអត់ខោសៈវាអត់លាន់ឮខ្លាំងសំឡេងគឺកងនៃអក្សរទាំងឡាយណាមិនមានអក្សរទាំងឡាយនោះឈ្មោះអខោសៈគឺគេដាក់សំឡេងគឺកងកាបាកាបាបាត់អខោសៈបាទទុកมันមានវន្តុបច្ច័យព្រោះមានវកហឋានៈខោសោអេតេសន្តេអខោសោក៏បានឈ្មោះថាអខោសៈដែរអ្នកសិក្សាក៏បីមើលក្នុងកពីសំស្ក្រឹតដែលជាប់ពាក់ព័ន្ធនឹងខោសៈអខោសៈនិងសិដ្ឋលនិតជាដើមផងចុះទៅរៀនសំស្ក្រឹតទៀតទៅវាចង់ចេះយើងមកមើលលោកលោកភូមិមេចេះធាត់យើងរៀនចឹងហើយនឹងលោកខ្មែរចេះធាត់ចំនួនមុនធៀបគ្នាខុសគ្នាដាច់មិនថាបីដកវិនិច្ឆ័យអត្ថាដីកាមកប្រិភាសាសោតដូចនេះទៅហៅថាប្រិភាសាសោតនេះវកហកេបរិតោភាពេតាភាសាប្រិភាសាភាសារីភាសាភ្យាភាតាដែលជ្រុតជ្រាបទៅប្រេតោក្នុងទីជុំវិញប្រិភាសាឈ្មោះថាប្រិភាសាចឹងមានន័យថាភាសាដែលវាអាចជ្រុតជ្រាបទៅជុំវិញទាំងអស់និយាយតែមួយកន្លែងដឹងគ្រប់កន្លែងប្រៅអានគ្រប់កន្លែងអានេះគេហៅប្រិភាសាសោតណាបើសិនបើលោកសំដែងក្នុងទីតែមួយតាមវកហៈនេះបានដល់ពាក្យដែលជ្រុតជ្រាបទៅក្នុងកាពីមួយទាំងមូលឈ្មោះថាប្រិភាសាក្នុងបតិរូបសតិភាសាដេកាត្រង់សោតសមញ្ញាប្រសមញ្ញាក៏ចងវកហៈមានសភាពដូចគ្នានឹងដែរនេះដែរសមន្តតោភាសីយតេតេប្រិភាសាអ្វីដែលត្រូវគេពោលដល់ជុំវិញឃើញវកហៈក៏ចងខុសគ្នាតែដូចគ្នានេះតែមួយគាត់តែមួយចងជាគេអានេះចងជាបត់ក្រឹតអានោះចងជាបត់សមាសចឹងអត់
ណាតើមើលឃើញខុសគ្នាមើលដូចរុញឡើងលើវិញអេកំរុញច្រើនណាស់រុញគេមើលតែបកហៈអីបរិតោព្យាបេតាភាសាភាសាដែលផ្សាយទៅឬក៏ជ្រួលជ្រាបទៅបរិតោដោយជុំវិញអញ្ចឹងបកហៈនេះរូបភាពវាជាសមាហេសមាដល់រូបភាពខាងលើនោះចងជាក្រិតអរុខាងក្រោមចងជាក្រិតសមន្តតោភាសីយតីតេប្រេភាសាស្អីដែលត្រូវគេពោលដល់ជុំវិញប្រេមេអសមន្តតោតោះទៅមុខទៀតសូទាំងឡាយនេះសូទាំងឡាយមានប្រសម្ញាជាដើមនិយាយប្រាងយុទ្ធទេរមែងទូទៅដល់កម្ពីទាំងមូលក្នុងទីដែលគួរញែកដែលគួរនាំទាំងអំបាលម៉ាននិងឈ្មោះដែលមិនមានមកដោយត្រង់គឺត្រូវកាន់យកដោយសូត្រនេះទាំងអស់ណាបរិសង្ឃិតជីហនេនភាសីយតេតេប្រិភាសាមនេមសពពាក្យឯណាដែលលោកពោលដោយសម្គាល់ដោយជុំវិញដល់សង្ខេបព្រោះហេតុដូច្នោះពាក្យនោះឈ្មោះថាប្រិភាសាកពីមុទ្ធពោធៈដីកាលោកចងវឹកហៈពាក្យប្រិភាសានេះថាបរិសង្ឃិតសង្ឃិតជីហនេនសង្ឃិតជីហនេនប្រែមិនសង្ឃិតដោយសង្ខេបជីហនេនប្រមូលវកហៈនេះមិនមានមិនសំគូក្នុងទីនេះដែលត្រូវគ្នានឹងមុទ្ធពោធៈសោតដែលសំដែងដោយសង្ខេបដោយពាក្យថាជាដើមថាកវៈចុះឈ្មោះថាគុចវៈឈ្មោះថាចុចូលមើលនៅប្រិយភាសា3ប្រភេទដែលមានសញ្ញង្កៈនិងប្រិយភាសាជាដើមក្នុងបទក្នុងកពីបត្យវិជាចោះអត់ស្គាល់ទេអត់ដែររៀនទេកពីបត្យវិជាខ្មែរយើងគេប្រែរួចទេតែវិចារៈសុទ្ធតែវិចារៈខ្ញុំធ្វើតែបានខ្លះដែរទុកចោលក្នុងកុំព្យូទ័រអើយធ្វើតែចោលយើអត់ត្រូវតាំងចំណត់ចំណាំព្រះកាចាយណៈតោះចាំអាចប់ព្រះកាចាយណៈលោកពូលនៅសោតថាប្រាប់សម្រាប់យូគេនេះមានវិធីធ្វើក្នុងកូពីកាចាយណៈទើបលោកទាញយកនៅវិធីក្នុងកូពីវេយ្យាករណ៍សំស្កឹតមកប្រើលមមដល់អ្នកសិក្សាដល់បានព្រោះហេតុដូច្នោះកពីវេយ្យាករណ៍បាលីទាំងឡាយដតីអំពីកពីកចាយណៈក៏មានអាយុចាស់ជាងដ៏មានអាយុចាស់ជាងគេត្រូវអាស្រ័យនៅវេយ្យាករណ៍សំស្កឹតដើម្បីប្រយោជន៍ដល់ការដឹងនៅឫសគល់នៃការវិនិច្ឆ័យសัพท์ដែលអត្ថកថានិងដីកាសំដាយមកព្រោះដូច្នោះទើបលោកពលនៅសោថាបរសម្ញាបយុគេតើណាទៅទៀតអោអោតាពុទ្ធេយោកលិតោធម្មតោតំមមមកពេយោកលិតោទោសោកុមោធម្មតោតំមមសំពេយោកលិតោទោសោសង្ឃោធម្មតោតំមមអគុណ